ាគមន៍សាជាថ្មីមកកាន់កម្មវិធីហុងស៊ុយបែបវិទ្យាសាស្ត្រវគ្គទី2បាទឃើញថាកាលពីវគ្គទី1អបាញ់មិញហ្នឹងគឺប្រធានបទរបស់យើងនិយាយអំពីផ្ទះរបាយមុខទៅទិសឆុងហើយរឿងដែលគួរតែបង្ការនិងប្រុងប្រយ័ត្នបាទចា៎អ្នកគ្រូចំពោះការប្រើអាងនៅពីនេះគឺបងប្អូនថាគាត់សួរថាអាហ្នឹងគឺត្រូវធ្វើអំពីស៊ីម៉ង់ធ្វើអំពីកែវអំបែងឬក៏ធ្វើអំពីលោហៈមួយណាដែលឲ្យត្រូវក្បួនតែម្ដងអ្នកគ្រូក៏អត់ឬមួយណាក៏បានដែរមួយណាក៏បានដែរចាមួយណាក៏បានដែរប៉ុន្តែកាក់ចិន6គ្រាប់បាទអឺមានវិធីអីផ្សេងអត់ទេអ្នកគ្រូណាតែប៉ុណ្ណឹងទេអាហ្នឹងប៉ុណ្ណឹងបង្ការប៉ុណ្ណឹងគ្រាន់តែជាកាត់បន្ថយឯងមែនទេអ្នកគ្រូសម្រាប់ផ្ទះដែលគេធ្វើហើយផ្ទះយើងតុបបាទចាមិនសម្រាប់ផ្ទះដែលយើងធ្វើទេបាទចាអើនៅក្នុងករណីបឋានតិចទៀតចុះដោយសារសំណួរនេះកៅកុកប្រហែលថ្ងៃហ្នឹងបាទអឺនៅក្នុងករណីទឹកអាងហ្នឹងដែលយើងដាក់ទៅហ្នឹងវាខាស់ឬក៏វាស្រកមុនឆ្នាំយើងអាចបន្ថែមសារជាតិអំបិលចូលឬក៏ដាក់ទឹកបន្ថែមឬអីអញ្ចឹងគ្រូបានដែរឬអត់ទេឬក៏ត្រូវដាក់ម្ដងចុះដាក់តាមកប៉ិតទៅតែ2សប្ដាហ៍ដាក់ម្ដងឬមួយអាទិត្យដាក់ម្ដងក៏បានដែរកុំឲ្យទឹកហ្នឹងខាស់តន់អូបើខាងសិទ្ធិគេបាច់រងថ្ងៃរងថ្ងៃដាក់ទេរងថ្ងៃដាក់ទេយើងឃើញគេជួសជុលយើងដាក់ទៅជុំបលាំងតកៅទឹកអីក៏អីអ្នកគ្រូណោះតកៅទឹកមិនចេញរួចបើអំបិលហ្នឹងអូអំបិលអឺផ្លិចគេដាក់អំបិលក្នុងហ្នឹងប៉ុន្តែគ្រាប់លឺឈីមីថាទឹកអីដាក់ត្រីចូលអីដាក់ម៉ាអីចេះឆ្ងល់មកជីមានរឿងម៉េចមិនដឹងក្មួយយត្រីទៅដាក់ពីកាលហើយបញ្ហាមួយទៀតសម្រាប់អ្នកដែលបែរមុខតែបែរមុខទៅទិសខាងត្បូងឈៀងខាងលិចបាទឆ្នាំនេះបើវានយោបាយទុនធំធំហាមជុះជុលហាមស្វានហាមដំរុះរើក្នុងផ្ទះដាច់ខាតតិចទួចអីក៏កុំដែរចាព្រោះថាបើសិនជាមានការបដាក់ទុនធំធំតាហ៊ានតើធ្វើជុះជុលអាហ្នឹងដឹងឲ្យបងខាតដែរការដែលយើងដាក់ទុនទៅទាំងប៉ុន្មានគឺអាសាបងចាទោះបីជាផ្ទះហ្នឹងរៀបហុងស៊ុយហើយក៏ដោយបាទចាបើផ្ទះហ្នឹងរៀបហុងស៊ុយហើយក៏ហើយស្បតាគាត់ទៅឃើញគាត់ធ្វើតែធ្វើបន្ទប់គាត់មួយទៀតថែមធ្វើបន្ទប់ជួសជុលហុងស៊ុយដែលធ្វើទាំងប្រមាណគឺអាសាបងទាំងអស់អូមានន័យថាគាត់ធ្វើថែមដោយមិនបានមើលថ្ងៃចាហើយប៉ះទិសឆុងអញ្ចឹងហុងស៊ុយដែលរៀបពីឆ្នាំមុនមុនគឺទទួលអាសាបងទាំងអស់ការពិតការជួសជុលផ្ទះបើសិនជាយើងជួសជុលផ្ទះយើងស្តាតក្នុងកាយល្អមកល្អការដែលយើងស្តាតក្នុងកាយល្អមកល្អហ្នឹងធ្វើឲ្យយើងកាន់តែហេងបាទចាអ្នកគ្រូចាប៉ុន្តែនៅពេលដែលយើងរោថ្ងៃល្អមកល្អដែលត្រូវនឹងរិស័យរបស់ក្រុមគ្រួសាររបស់យើងវាជារឿងមួយពិបាកចឹងហើយមួយសំណួរដែលសិស្សសួរថាតើពេលណាដែលខ្ញុំអាចជួសជុលបានបាទពេលហ្នឹងហើយគឺពេលដែលគ្រូឈឺក្បាលបំផុតបាទចាបើសិនជាសម័យមុនណាដែលសួរសំណួរមួយសំណួរនេះណាពីសប្តាហ៍ក្រោយចាំមកជួបចិនសែនដើម្បីរងាយយោងាយអូនឹងទៅឆាច់មើលពីសប្តាហ៍ប្រាប់ទៅពីសប្តាហ៍ចាស្រាប់រោបាទមិនមែនជារឿងមួយងាយស្រួលទេចាអ្នកសួរគឺងាយសួរតែអ្នកឆ្លើយគឺពិបាកឆ្លើយបាទចាបើសិនជាមនុស្សម្នាក់សួរឧទាហរណ៍ថាកញ្ញាឌីសុនីតាសួរខ្ញុំអញ្ចឹងបាទអញ្ចឹងក្នុងផ្ទះគាត់មានតែគាត់ទេដែលនៅអញ្ចឹងងាយស្រួលក្នុងការរើសបាទតែបើសិនជាផ្ទះគាត់មានសមាជិក3នាក់ឬ4នាក់អាហ្នឹងគឺពិបាកនឹងរើសមែនទែនរើសដើម្បីរងថ្ងៃហ្នឹងឲ្យត្រូវនឹងទាំងអស់គ្នាហើយកុំឲ្យឆុងនឹងផ្ទះទៀតបាទវាជារឿងមួយពិបាកមែនទែនចាអ្នកគ្រូចាថ្ងៃដែលយកម្ចាស់ផ្ទះហ្នឹងគឺថ្ងៃដែលលើករិស័យរបស់ម្ចាស់ផ្ទះគឺថ្ងៃដែលធៀបលើករិស័យរបស់ម្ចាស់ផ្ទះគឺថ្ងៃហេងឧទាហរណ៍ថាម្ចាស់ផ្ទះគាត់ត្រូវជាមួយរិស័យធាតមាសឬត្រូវមួយរិស័យធាតភ្លើងតែចៃដនរិស័យធាតភ្លើងនឹងឆុងជាមួយផ្ទះបាយទុកទៅទឹកខាងជើងតែយើងរោថ្ងៃណាដែលល្អវិញអានឹងវាជារឿងមួយដែលពិបាកបំផុតចាអញ្ចឹងបានកូនសាស្ត្រខ្ញុំខ្លះគាត់ថាគាត់បើហងសុយគឺងាយស្រួលតែនៅពេលដែលឃើញនៅពេលដែលខ្ញុំនឹងមើលរើសរោថ្ងៃដែលល្អសម្រាប់ឲ្យជួសជុលគាត់ថាគាត់អាណិតគាត់អាណិតចាគាត់អាណិតហ្មងអស្ចារ្យពិបាកណាពោះលំអិតមែនតែនពោះនេះជាបេះដូងរបស់ហុងស៊ុយបើសិនជាយើង start ខុសយើងនឹងស្អុយបើយើង start ហេងគឺអ្វីដែលយើងរៀបនឹងគឺយើងចាប់ផ្ដើមឃើញផលលឿនហ្មងអញ្ចឹងពួកខ្ញុំនិយាយថាអានេះវាជារឿងប៉ិតហើយអ្វីដែលខ្ញុំនិយាយនឹងគឺដើម្បីឲ្យអ្នកទាំងអស់គ្នានឹងបង្ការបាទចា៎អ្នកគ្រូបើសិនជាយើងមិនដឹងគាត់យើងចេះតែធ្វើល្ងើទៅផ្ទះយើងធ្វើដើម្បីនៅមិនផ្ទះធ្វើហើយយើងទៅមានរឿងឬក៏ធ្វើហើយអ្នកខ្លះផ្ទះមួយស្លាប់បាទស្លាប់ម្ដាយស្លាប់ឪពុកឡើយប៉ុនយូរយូរទៅក្នុងមកផ្ទះសមាជិក7អ្នកដល់សល់តែ2អ្នកក៏មានដែរតរប់តរោឃើញថាមូលហេតុអីចាហ្នឹងអញ្ចឹងបាទចុះបើយើងខំរលុយមកធ្វើផ្ទះធ្វើហើយមិនបាននៅដដែលណាបាទចា business ឧទាហរណ៍ថាយើងបើកហាងកាហ្វេមួយហាងកាហ្វេហ្នឹងបាយទឹកជើងឈៀងលិចក្នុងឆ្នាំ2011នេះបើកទៅចាប់ដើមធ្វើទៅធ្វើហេតុអីបាន business គាត់នឹងត្រូវអលុំលាយបាទតែសារទឹកឆុង
អាហ្នឹងគឺហេតុផលគាត់ថាអូតើមើលគ្រូគ្រូថារិស្សីខ្ញុំឡើងរិស្សីខ្ញុំឆ្នាំនេះមានលៀបចារកស៊ីអីក៏បានមានលៀបមានចៃស្រាប់តែពេលបើកមីស្រីទៅគឺអលុំលាយដោយសារអីដោយសារតែទៅឆុងហ្នឹងចាអញ្ចឹងហើយរិស្សីជាចំណែកមួយដែលជួយយើងតែហុងសុយនេះជួយយើងមួយគុណនឹង10ហើយក៏ធ្វើឲ្យយើងសុយមួយគុណនឹង10ដូចគ្នាចាបើសិនតែយើងធ្វើឧទាហរណ៍តាផ្ទះយើងហ្នឹងផ្ទះយើងហ្នឹងបាច់តែផ្ទះសុយបាទគេថាអូឲ្យតែផ្ទះហេងតែគិតតែហេងខ្ញុំទទួលស្គាល់អារម្មណ៍យើងគិតចឹងបើចុះបើសិនជាផ្ទះទាញថាមពលឈីអត់ល្អចូលមកបាទធ្វើឲ្យដល់នឹងឈឺធ្វើឲ្យនឹងមានបញ្ហាអានេះគឺជាបញ្ហាអ្វីដែលយើងមើលអត់ឃើញតែវាកើតឡើងចំពោះយើងបាទចាបាទពួកនេះអត់ពាក់ព័ន្ធនឹងជំនឿទេអារម្មណ៍មួយផ្ទះហ្នឹងមួយមានមានខ្មោចបាទថាអូហងសុយវិជាសាស្ត្រហេតុអីបានជឿរឿងខ្មោចបាទខ្មោចនឹងវិជាសាស្ត្រវិជាសាស្ត្រមិនអាចនិយាយថាអត់មានខ្មោចទេចាខ្មោចមាននៅតែមានបាទសូម្បីខ្ញុំទៅអ៊ីអនថ្ងៃមុនក៏ខ្ញុំជួបដែរចាគ្រូកុំបញ្ជាក់ថាខ្ញុំទៅអត់ទេខ្ញុំទៅសវេទេបាទបាទពោះគ្រប់កន្លែងមានទាំងអស់បាទពោះថាផ្ទះយើងក៏មានដែរបាទគ្រប់ផ្ទះមានទាំងអស់គ្រាន់តែចេញនៅក្នុងម៉ោងណាតែប៉ុណ្ណឹងតែថាផ្ទះយើងមិនថានៅកន្លែងផ្សារណាផ្សារណាទេមានទាំងអស់តែវានៅក្នុងโซนណាដែលងងឹតបាទហើយចេញនៅក្នុងម៉ោងណាចាចេញនៅក្នុងម៉ោងណាដែលយើងអាចមើលឃើញបាទចាអូទៅហៅថាโซน4ជ្រុងហ្នឹងតើโซน1ណាចេញចាហើយโซน1ហ្នឹងចេញនៅក្នុងម៉ោងណាចាហើយចាំមើលទៅក្នុងម៉ោងហ្នឹងតែចេញអត់ចាអរគុណអ្នកគ្រូបាទឃើញថានីតាបន្តពីជក់រឿងហងសុយមិញហ្នឹងគឺជក់ស្ដាប់រឿងខ្មោចមួយទៀតហើយជក់ស្ដាប់ឡើងមុខស្លេកពួកឯងយើងខ្លាចខ្មោចដែរចាអរគុណបាទវគ្គនេះពីកម្មវិធីដល់វគ្គសម្រាប់ហើយនៅក្នុងវគ្គក្រោយនឹងមានអ្វីដែរពិសេសស្ដាប់បន្ថែមតែពេលនេះពីកម្មវិធីពេលសម្រាប់បន្តិចសិនបាទ